បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងជួបគ្នាជាថ្មីនៅក្នុងវីដេអូស្តីពីកលឹកខ្លីៗក្នុងការប្រើប្រាស់កម្មវិធី Microsoft Excel បាទនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអំពីការបង្កើតប៊ូតុងដើម្បី highlight ទៅលើទិន្នន័យដែលស្ទួនគ្នាបាទឥឡូវយើងមកមើលក្នុងឧទាហរណ៍របស់ខ្ញុំតែម្ដងបាទប្រសិនបើយើងមានឈ្មោះច្រើនតែមានឈ្មោះច្រើនហើយយើងមិនអាចចាំថាតើឈ្មោះណាដែលយើងបានបញ្ចូលរួចហើយឬក៏ចង់ស្វែងរកទិន្នន័យដែលយើងអាចនឹងបញ្ចូលច្រឡំក្នុងករណីដែលយើងបញ្ចូលទិន្នន័យពីរជាន់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាគាត់នៅធ្វើការចុចទៅលើប៊ូតុង highlight ពេលនោះយើងនឹងឃើញបាទឃើញមានឈ្មោះតូចតារ៉ាចំនួន2ដងបាទគឺមានថាយើងបញ្ចូល2ដងបាទអញ្ចឹងអានេះយើងការពារនៅពេលដែលយើងបញ្ចូលប្រើទិន្នន័យច្រើនបាទរាប់រយអ្នក1000អ្នក500អ្នកទៅយើងច្រើនយើងមិនអាចចាប់ឈ្មោះអញ្ចឹងបើយើងចាប់ឈ្មោះទេបាទគឺយើងគាត់បានបង្កើត highlight នេះមកបាទយើងនឹងដឹងថាតើវាមានទិន្នន័យស្ទួនគ្នាដែរឬទេបាទហើយបើសិនបើយើងចង់ដោះវិញយើងគាត់នឹងចុចកន្លែងតុង add highlight នេះមកបាទពេលហ្នឹងគឺទិន្នន័យដែលស្ទួនទៅបានដោះចេញវិញតែមានដោះទេគឺមានថាយើងបិទអាសញ្ញា highlight នេះវិញឬយើងចង់ highlight ចុចចឹងទៅបាទអញ្ចឹងមានន័យថាការបង្កើតប៊ូតុងគឺវាមានអត្ថប្រយោជន៍សម្រាប់យើងប្រសិនបើយើងបញ្ចូលទិន្នន័យច្រើនហើយយើងចង់ស្វែងរកថាតើទិន្នន័យរបស់យើងមានបញ្ចូលជាន់គ្នាដែរឬទេបាទអញ្ចឹងសិនបើសិនជាទិន្នន័យនោះវាដូចគ្នាអញ្ចឹងយើងអាចលុបចោលមួយបានបាទអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាទាក់ទងទៅនឹងការបង្កើតប៊ូតុង highlight បាទនិង add highlight បាទអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅកាន់មេរៀនរបស់យើងតែម្ដងបាទជាដំបូងគឺអ្នកទាំងគ្នាត្រូវបើកកម្មវិធី Microsoft Excel បាទហើយយើងយកឯកសារថ្មីមួយតបមកទៀតយើងដាក់ឈ្មោះយើងឯកសារទុកឯកសារនឹងហើយបាទចូលទៅកម្មវិធី File ហើយយើងទៀត Save តបមកទៀតយើងជ្រើសរើសទីតាំងដែលយើងត្រូវឯកសារទុកឯកសារនោះបាទឥឡូវខ្ញុំដាក់វានៅក្នុង Music ហើយកន្លែងនេះខ្ញុំដាក់ឈ្មោះវាដាក់ឈ្មោះថា Highlight ហើយត្រង់កន្លែង save as style នេះយើងបដូរវាទៅជា Excel macro នៅបោះទៅហើយយើងចុចទៀត save បាទតទៅមកទៀតកន្លែង sheet នេះឈ្មោះ sheet នេះខ្ញុំកែឈ្មោះវាទៅជា hi បាទដាក់ថា hi អញ្ចឹងទៅបាទដៃក៏បានដែរកន្លែងហ្នឹងបាទឥឡូវដាក់សម្គាល់ដាក់ឈ្មោះ hi អញ្ចឹងចឹងចុះបាទបាទតទៅមកទៀតយើងបង្កើតទម្រង់ការងារដែលយើងចង់បានតើយើងចង់បានវាមិនបាទឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំមានទិន្នន័យលូរ៉ូបាទមានកូដនាមនិងនាមបាទមានភេទបាទនាមនិងមានភេទហើយមកពីបាទដូចនេះចុះបាទហើយខ្ញុំទូហ្វុនដើម្បីងាយស្រួលក្នុងការមើលខ្ញុំដាក់ថាខ្មែរcontent ហើយដាក់ចំណាប់វាចំបណ្ដាណាបានចុះហើយកន្លែងឈ្មោះខ្ញុំដាក់ចោលថាYeah.
ាខ្លៅខ្ញុំឧថបប៉ុណ្ណឹងចុះឥឡូវដល់ខ្ញុំដាក់ចូលថាស្រីស្រីប្រុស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 ស្រីឥឡូវនេះខ្ញុំដាក់ថាមកពីតែជាតំណែងខុសចុះណាមួយបាទបាទចឹងដល់ពេលដែលយើងបង្កើតបានប៉ុណ្ណឹងហើយតោះមកទៀតយើងចង់ឲ្យតំណែងដែលនៅពេលដែលយើងបញ្ចូលជាន់គ្នាទៅវាចេញស្ទួនគូថតថាអឺឈ្មោះមនវាមានរួចម្ដងហើយសាប់តែយើងចង់បញ្ចូលម្ដងទៀតបាទមនវីរៈបាទមនវីរៈហើយគាត់ពីឯទីប្រងហើយគាត់មកពីក្នុងតូចហើយខ្លះយើងដាក់លេខ8បាទដូច្នេះយើងចង់ដឹងថាតើនៅពេលដែលយើងបញ្ចូលតំណែងនេះយើងយើងបញ្ចូលទៅដើម្បីវាចេញ highlight ពណ៌ក្រហមអញ្ចឹងយើងទៅយើងត្រូវបង្កើតប៊ូតុងតាមរបៀបម៉េចអញ្ចឹងអាដំបូងគឺអ្នកនរគ្នាត្រូវចូលទៅកាន់ menu develop ដើម្បីបង្កើតប៊ូតុងគឺដំបូងគឺត្រូវចូលទៅកាន់ menu develop ហើយយើងយកពាក្យ visual basic ឬក៏ចុច alt f11 នៅលើ keyboard បាទចុចមកពេលនោះវាចេញផ្ទាំងមួយអញ្ចឹងយើងដឹងហើយគឺឯកសាររបស់យើង document របស់យើងគឺឈ្មោះ highlight អញ្ចឹងយើង highlight នៅខាងលើយើងអត់ចូលកន្លែង personal នោះទេគឺយើងយកកន្លែង highlight ប៉ុន្តែនៅក្នុង highlight នៅក្នុង file របស់យើងគឺមាន sheet តែមួយឯងមាន sheet 2បាទអញ្ចឹងយើងមើលបាទអញ្ចឹងកន្លែងនេះគឺយើងយកកន្លែង sheet 1 2អញ្ចឹងណាបាទអញ្ចឹងយើងបើពួកពីលើវាឬក៏យើងគ្លិកមកស្ដាប់ក៏បានហើយយកពាក្យថា insert ឬពាក្យ modal ក៏បានដែរបាទតទៅមកទៀតយើងអ្នកនរគ្នាវាយលេខកូដតាមនឹងមកបាទលេខកូដបាទអ្នកនរគ្នាវាយលេខកូដនឹងមកបាទវាយដូចខ្ញុំហ្នឹងណាវាយ3បាទតលាហើយកន្លែងនេះយើងដាក់ឈ្មោះបាទយើងដាក់ឈ្មោះដាក់ឈ្មោះឯងក៏បានដែរកន្លែងនេះឥឡូវសម្រាប់ឈ្មោះថា Hi ហើយដាក់ Hi ប៉ុណ្ណឹងចូលបានបាទបិទបើកបញ្ចប់វិញបិទរួចវិញ Enter មួយយើងដាក់ apostrophe មួយតាមយើងចប់តាក់ apostrophe មួយទៀតវាតោះគ្នាវាយពាក្យថា highlight dot clear macro តាមទៀតយើង enter មកយើងដាក់ apostrophe មួយទៀតដូច enter មួយទៀតដាក់ apostrophe enter មួយទៀតយើងចុច tab តាមទៀតយើងវាយពាក្យថា active window បាទ active window dot ហើយវាយពាក្យថា small scroll បាទ small scroll នៅខាងលើគេហ្នឹង small scroll បោះ clear down សញ្ញាចុច2សញ្ញាស្មើយើងដាក់លេខ -3 តាមទៀតយើង enter ទៀតមកយើងវាយពាក្យថា range បើចោលដាក់សញ្ញាចុច2កន្លែង range កន្លែងនេះគឺយើងត្រូវទៅមើលតំណែងរបស់យើងតើយើងចង់ចាប់តំណែងស្ទួននៅកន្លែងណាចង់ស្ដាប់ចង់ចាប់តែកន្លែងគោលធានាម
ឬក៏ចាប់ទាំងកូតនាមទាំងភេទឬក៏ចាប់ទាំងមកពីតែម្ដងមានន័យថាប្រសិនបើឈ្មោះជន់គ្នាភេទជន់គ្នាមកពីជន់គ្នានឹងគឺឲ្យវាហាយឡាយគឺអ្នកទាំងអស់គ្នាត្រូវកំណត់រ៉ែងមកវាចាប់ពី D រហូតដល់ F គឺ D ប្រមាណបាទ D 4រហូតដល់ F ប្រមាណនេះឯចុងក្រោយគឺ F 15កន្លែងហ្នឹងណាអញ្ចឹងកន្លែងនេះកន្លែងរ៉ែងមិនតែយើងចង់ចាប់ស្ទួនស្អីគេចង់ចាប់ស្ទួនតែឈ្មោះយកតែឈ្មោះទៅនឹងបានហើយបើចង់ទាំងភេទមួយទៀតគឺទាំងអស់អញ្ចឹងមកឥឡូវក្នុងឧទាហរណ៍នេះខ្ញុំសូមចាប់តែឈ្មោះបានហើយគឺចាប់ស្ទួនឈ្មោះអញ្ចឹងយើងប្រើនេះគឺ D បានគឺ D 4រហូតដល់ D 15បាទកន្លែងនេះអញ្ចឹងកន្លែងនេះគឺខ្ញុំដាក់ថា D 4ដល់ D 15ហើយដាក់សញ្ញាមិញដោបាទតមកទៀតបើកកញ្ចក់ចុច1ហើយទៀតថា select ស្លាយតមកទៀតយើង enter ហើយយើងបែរទៀតថា select បែរទៀតថា select selection បែរទៀត selection not clear ដាក់ថា format condition formatcondition format condition ហើយយើងដាក់សញ្ញាចុច1ស្វែងពីថា add you add unique add unique value or add value add unique value តាមទៀតយើង enterហើយយើងបែរទៀតថា selection ដល់ clear ប្រមាណ condition ប្រមាណ condition តមកទៀតយើងដាក់សញ្ញាបញ្ចប់បែរទៀតថា selection បាទ selection ដល់ពាក្យថា format condition format condition dot count បិទចុចវិញសញ្ញាចុច1ហើយពាក្យថា set first set first priority បាទ priority priority បាទតមកទៀតយើងតាមមកបែរពាក្យថា selection dot format condition format condition តំទៀតយើងបើកវិកចហើយដាក់លេខ1បិទមកវិញហើយដាក់សញ្ញាចុច1បែរពាក្យថា10បាទបែរពាក្យ10 duplicate 10 unique 10 uniqueclear smart dot clear hl duplicate ហើយពាក្យថា duplicate ចុចបន្ទាត់ហើយពាក្យថា with selection with selection dot formatformat condition format condition
បាទខ្ញុំចតដល់លេខ1បិទមកវិញហើយយើងដាក់ font តោះមកទៀតយើងលើ enter ចុច tape 1ងាចុចបែបពាក្យថា color បាទដាក់ពណ៌វាស្មើ dot clear បែបពាក្យថា135អូ color កន្លែងនេះយើងដាក់ dot 103បាទ dot 103ដល់3 83 844បាទតំទៀតយើង enter ដាក់សញ្ញាចុច1ហើយបែបទៀតបាទ tip បាទ and escape and set set ដល់ clear ស្មើដាក់លេខ0តាមទៀតយើង enter ចុចលុប1 backspace បាទហើយបាយពាក្យថា end width enter 1តាមទៀតបាយពាក្យថា width dot clear selection ចុច1បាយពាក្យថា format condition បាយពាក្យ format conditionបាទខ្ញុំចតដល់លេខ1បិទមកវិញដាក់សញ្ញាចុចហើយវាយពាក្យថា interior interior ហើយយើង enter 1ហើយចុចសញ្ញា tape ឬទៅមុខដាក់វាយពាក្យថា pattern វាយពាក្យថាបាទវាយពាក្យថា pattern color index smart dot clear hl automatic okay automatic តោះមកទៀតយើង enter បាក់សញ្ញាចុច1វាយពាក្យថា color បាក់សញ្ញា smart ហើយវាយពាក្យថា135 135 511តោះមកទៀតយើង enter ចុចលុបទី1ហើយពាក្យថា and with enter ហើយពាក្យថា selection dot clear ប្រមាណបើពាក្យប្រមាណ condition បើបងចោដាក់លេខ1បិទមកវិញដាក់ពាក្យថា stop if stop if true stop it true dot clear សញ្ញាស្មើហើយពាក្យថា false ហើយយើង enter ហើយពាក្យថា range បើកចោចុច2បាទកន្លែង range កន្លែងនេះ range កន្លែងនេះគឺយើងទៅមើលកន្លែងកាលងារយើងវិញបាទកន្លែង range កន្លែងនេះគឺមានន័យថានៅពេលដែលយើង highlight រួចពេលយើងចុច highlight ចប់តើយើងត្រូវឲ្យ cursor របស់យើងវាលោតទៅចំកន្លែងណាលោតចំកន្លែងនេះឬលោតចំកន្លែងនេះឬក៏លោតចំកន្លែងនេះអញ្ចឹងកន្លែងរែងបាញ់គឺមានន័យដូចនឹកអញ្ចឹងមានន័យថានៅពេលដែលយើងចុច highlight នៅពេលដែលយើងចុចកន្លែងតង highlight នៅពេល highlight ចប់ cursor នោះវានឹងលោតទៅចំដាក់ទៅចំ cell មួយណាឥឡូវខ្ញុំដាក់វានៅចំកន្លែងចំកន្លែងនេះចុះគឺត្រង់ D16 អញ្ចឹងកន្លែងនេះខ្ញុំដាក់ D16
ចឹងកន្លែងនេះខ្ញុំដាក់ D16 D16 បាទស្ញាប់វិញកដោហើយបិទមកវិញដកឃ្លាវាយពាក្យថា select បាទ select មកហើយយើងយកម៉ៅរបស់យើងចប់ហើយប៉ុណ្ណឹងឯងហើយយើងយកម៉ៅរបស់យើងចុចខាងក្រោមមកតោះនេះយើងបិទវាបាទបន្ទាប់មកនេះយើងបង្កើតប៊ូតុងមួយជួយ insert illustration shape ហើយយើងចុចប៊ូតុងមួយកាត់ប៊ូតុងមួយអញ្ចឹងប៊ូតុងនេះខ្ញុំដាក់ឈ្មោះថា highlight ទៅខ្ញុំដាក់ឈ្មោះថា highlight បាទឈ្មោះថា highlight ដាក់ highlight ឲ្យខ្ញុំទូវាទៅជាចុះចាំដាក់វាទៅជាពណ៌នឹងតមកទៀតដើម្បីបង្កើតប៊ូតុង highlight គឺដើម្បីអាចចុចទៅវាចេញ highlight គឺអ្នកនរគ្នាត្រូវคลิกមកស្ដាំយកពាក្យថា assign macro ហើយនេះកន្លែងដាក់ឈ្មោះថា high មិញនេះកន្លែងឃើញណានេះចុច high មិញមកបើយើង ok ឥឡូវសាកល្បងចុចសាកមើលបាទឃើញឃើញចេញ highlight នេះចាំសិនយល់ឯង mon វិញយើងដាក់ឈ្មោះផ្សេងយើងដាក់ឈ្មោះថា mon vira ណាអញ្ចឹងវាអត់ចេញ highlight ទេក៏ប៉ុន្តែបើសិនបើក្នុងករណីកន្លែងឈ្មោះឈុនសភាមានដងហើយសាប់វាច្រឡំបញ្ចូលម្ដងទៀតអញ្ចឹងបាយភាពមកសុនសភាឈុនសភាបាទអញ្ចឹងចេញ highlight ទៀតទៅចេញ highlightចឹងចេញ highlight អញ្ចឹងដល់ពេលយើងចង់ដោះ highlight វិញទៅយើងចុចវាមិនអញ្ចឹងដើម្បីដោះ highlight វិញហ្នឹងគឺអ្នកនរគ្នាត្រូវបង្កើតប៊ូតុងមួយទៀតប៉ុន្តែដើម្បីបង្កើតប៊ូតុងគឺអ្នកនរគ្នាត្រូវជួយទៅកាន់មនុស្ស develop ម្ដងទៀតបាទហ្នឹងបាទចុចនេះមនុស្ស develop ហើយយកពាក្យ control basic បាទតោះទៀតកន្លែងនេះអ្នកនរគ្នាត្រូវ enter មួយមកហើយយើងវាយពាក្យសាប់ដដែលវាយពាក្យសាប់បាទយើងបង្កើត macro មួយទៀតវាយពាក្យសាប់មកហើយកន្លែងនេះដាក់ឈ្មោះស្អីឥឡូវខ្ញុំដាក់ឈ្មោះថាអានហាយចុះបាទអានហាយបាទអានហាយបើកមិនមកវិញហើយ enter មកហើយអ្នកនរគ្នាត្រូវដាក់សញ្ញាខ្មៅសញ្ញា apostrophe មួយ enter ដាក់សញ្ញា apostrophe មួយទៀតដកឃ្លាបែរជាថាអាន macro ដូចយើង enter ដាក់សញ្ញាខ្មៅមួយ enter enter មួយទៀតដាក់សញ្ញាខ្មៅមួយទៀតយើង enter មួយទៀតចុច tape បាទហើយយើងវាយពាក្យថា range បាទ range បើបញ្ចកណាចុច2បាទ range របស់យើងនេះគឺយើងចង់ដោះ highlight នេះដូចកន្លែងនេះដែរនេះគឺមានន័យថាយើងដោះ highlight ត្រង់នេះមានន័យថាយើងចុចមកវាចេញ highlight នៅក្នុងជួរឈូ D អញ្ចឹងយើងចុចម្ដងទៀតដើម្បីដោះ highlight វិញគឺត្រង់ជួរឈូ D ដដែលនេះអញ្ចឹងកន្លែងនេះយើងបាទនេះដូចខាងលើដែរអញ្ចឹងយើងវាយមក D ម៉ាន D4ចុច2ដល់ D15 បាទហើយយើងបិទបញ្ចប់វិញតោះសំទុំដាក់សញ្ញាទីកដោបិទបញ្ចប់វិញតាមទៀតយើងដាក់សញ្ញាចុច1ហើយពាក្យថា select select តាមទៀតយើង enter ហើយពាក្យថា selection បាទហើយយើងដាក់សញ្ញាចុច1ចុចពាក្យថា format ហើយពាក្យថា format condition
format condition ហើយយើងដាក់សញ្ញាចុច1ហើយពាក្យថា delete ពាក្យ delete តោះទៀតយើង enter 1យើងបាយពាក្យថា range វាយកដូចកន្លែងណាដូចកន្លែងនេះវាយកដូចកន្លែងមកមានន័យថាដល់ពេលយើងចុចដោះ highlight ហើយក៏ officer វារត់ទៅចំកន្លែង cell ណាកន្លែងយើងជឿរឹងចុចក្នុងដាក់ cell 16ក៏ដែរ D16 ក៏ដែរគឺដូចគ្នាទៅនឹងកន្លែងនេះដូចកន្លែងនេះ D16 ហើយយើងបិទមកវិញដាក់សញ្ញាចុចហើយបាយពាក្យថា selectតោះទៀតយើងយកមកចុចមកក្រោមមកចំហើយយើងបិទវាតោះទៀតយើងបង្កើតប៊ូតុងមួយបាទបង្កើតប៊ូតុងចង់គូម្ដងទៀតទៅបានវាយើង copy ពេលនេះទៅបានហើយចុច control shift ចុចមកឆ្វេងទៀតទៅក្រោមហើយយើងយកពណ៌វាដាក់ពណ៌វាពណ៌ស្វាយចុះហើយកែវាដាក់ថា add highlightតោះទៀតយើងគាត់នៅ click មកស្ដាមយកពាក្យថា sign macro ហើយយើងដាក់ឈ្មោះមិញដាក់ unhide មកយ៉ាងនេះហើយនេះទៅ ok ឥឡូវចុចដល់ទៀតមើល ok បាត់ហើយចុចដល់ទៀតអញ្ចឹងយើងបញ្ចូលទិន្នន័យបន្តទៀតទៅយើងបញ្ចូលឈ្មោះទុកបាទសុងសុខេងពេលត្រង់ដាក់ឈ្មោះអីសុនច្រាប់ភាស្រីទៅជំញោហើយយើងដាក់ឈ្មោះទៀតសំសៃហាសំយើងដាក់ឈ្មោះសំសៃហាទៅវាជាន់គ្នាខាងលើនេះនេះជាន់ទៅយើងបាញ់ចឹងឲ្យដឹងនេះចឹងយើងបាញ់សៃធរណាជំញោសំយើងបាញ់ចប់យើងចុច highlight ទៅមើលអូជាន់គ្នាបាត់នេះឈុនសុផាក៏ពីរដងសំសៃហាក៏ពីរដងហ្នឹងបាទអញ្ចឹងយើងបើចឹងចង់ដោះ highlight វិញគឺចុចអានេះមកបាទ highlight អញ្ចឹងគេថាឃើញ highlight អញ្ចឹងមានឈ្មោះពីរជាន់គ្នាហើយនឹងឯងលុបចោលដាក់សំអីទៅនេះដាក់សំសេម៉ាទៅចង់លេងជាន់ពេញខុសឈ្មោះអីបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺទាក់ទងទៅនឹងការបង្កើតបន្ទោស highlight និងអាច highlight បាទវាងាយស្រួលដល់យើងក្នុងការបញ្ចូលទិន្នន័យតាមមានជាប់ស្ទួនគ្នាដែរល្អបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាបាទជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា